មកបងប្អូនមកញ៉ាំនំបញ្ចុកជាមួយខ្ញុំបងប្អូនព្រលឹមឡើងគេមានបបរគេមានកាទៀវតែខ្ញុំព្រលឹមឡើងគឺនំបញ្ចុកខួរក្តាមបងប្អូននិយាយរួមទៅឮតែសំឡេងនំបញ្ចុកខួរក្តាមឥឡូវស្រក់ទឹកមាត់ទៀតហើយបងប្អូនអើយឃ្លានកន្លែងគាត់នឹងប្លែកមែនទែនណាបងប្អូនទៅដល់គឺគេមានដាក់របៀបថាជាក្អមជាកញ្ច្រែងនំបញ្ចុកវិញបងប្អូនអើយដាក់មកលងកន្លះកញ្ច្រែងហើយអ្វីដែលពិសេសនិយាយពីតយងចេកគឺដាក់មកយើងពេញចិត្តស្ដោកតែម្ដងហើយបន្លែស្រស់ស្រស់គ្រប់មុខបងប្អូននិយាយរួមទៅញ៉ាំម្នាក់ឯងនឹងគឺថាញ៉ាំអត់អស់ទេបងប្អូនអើយព្រោះអីដាក់កន្លះច្រែងហ្មងនំបញ្ចុកនឹងគឺចង់និយាយរួមទៅចង់1គីឡូបងប្អូនហើយមើលទឹកនំបញ្ចុកនេះគឺថាដាក់មកក្អមមកតែម្ដងបងប្អូនហើយប្លែកណាស់បងប្អូនបានខ្ញុំថាប្លែកនំបញ្ចុកខួរក្តាមកន្លែងគាត់នឹងគឺប្រើក្តាមសុតហ្មងបងប្អូនប្រើក្តាមសុតហើយដាក់សាច់ក្តាមមកយើងទៅមូលទៅមូលទៀតអ្វីដែលពិសេសគាត់ថែមជាមួយនឹងសាច់ខ្យងបងប្អូនណែថែមសាច់ខ្យងពីលើទៀតបងប្អូនអើយនិយាយពីថាដាក់ទៅនិយាយไปឈ្ងុយក្តាមស្រែតែម្ដងបងប្អូនហើយញ៉ាំសាច់ខ្យងទៅក្រឹបក្រឹបទៅនិយាយពីឆ្ងាញ់អើយបងប្អូនហើយនំបញ្ចុកហ្នឹងគឺទឹកមកក្អូនហ្នឹងគឺខ្ញុំដាក់ទាំងអស់ហើយអ្វីដែលពិសេសបងប្អូនអើយចាននេះខ្ញុំចង់និយាយថាធំចង់ប៉ិនខ្លួនខ្ញុំហ្មងធ្លាប់តែញ៉ាំនំបញ្ចុកគេចានទូចទូចដល់ពេលនំបញ្ចុកគាត់ហ្នឹងគឺចានគាត់ហ្នឹងគឺថាចង់ប្រប៉ិនខ្លួនខ្ញុំធំមែនទែនបងប្អូនអើយហើយជ្រក់ទឹកសក់គាត់នឹងក៏ឆ្ងាញ់មែនទែនបងប្អូនស្រួយហើយជូររឿងហឹរតិចតិចគឺខ្ញុំនិយាយរួមទៅត្រូវមាត់ខ្ញុំតែម្ដងបងប្អូនខ្ញុំចូលចិត្តអារបៀបជ្រក់ទឹកសក់រឿងជូរហើយរឿងហឹរអញ្ចឹងគឺថាអូចូលចិត្តណាស់បងប្អូនហើយហើយមកមើលនំបញ្ចុកខួរក្តាមវិញបងប្អូនខ្ញុំអត់ទាន់ស្រង់ក្តាមចេញពីក្នុងក្អមអស់ទេណាបងប្អូននៅក្តាមច្រើនទៀតព្រោះដាក់ក្តាមក៏ដាក់មកទាំងដុំទាំងដុំនេះម្ដងបងប្អូនហើយធ្លាប់ញ៉ាំនំបញ្ចុកខួរក្តាមកន្លែងគេផ្សេងគឺនំបញ្ចុកខួរក្តាមគេរបៀបថាសាច់ជ្រូកចិញ្ច្រាំឬក៏គេយកទៅចំហុយមួយពងទាអញ្ចឹងតែអានឹងអត់ទេបងប្អូននំបញ្ចុកខួរក្តាមគឺគាត់ធ្វើពីក្តាមសាច់ក្តាមសុទ្ធតែម្ដងហើយថែមក្តាមពីលើនឹងទៀតបងប្អូននិយាយរួមទៅគឺថាអូយចុកមួយម៉ាត់ហើយគឺចាំរសជាតិហ្នឹងបងប្អូនចាំរសជាតិហ្នឹងហើយកន្លែងគាត់គឺមានស្លប្រហើស្លណាំយ៉ាស្លការីបងប្អូនអើយនិយាយទៅរសជាតិគាត់ដិតដិតហើយនៅមានស្លប្រហើទៀតតែខ្ញុំយកនេះគឺខ្ញុំយកខួរក្តាមណែអឺអ្នកទៅជាមួយខ្ញុំគាត់យកស្លណាំយ៉ាបងប្អូនណាំយ៉ាគេនឹងគឺថារសជាតិឆ្ងាញ់មែនទែនដោយសារគាត់ធ្វើដិតគឺឆ្ងាញ់ខ្លាំងណាស់បងប្អូនហើយដូចបងប្អូនបានឃើញចានហ្នឹងមិនមែនតូចទេចានហ្នឹងចង់ប្រប៉ិនខ្លួនខ្ញុំអញ្ចឹងនំបញ្ចុក